គ្រានោះ ព្រះសារីបុត្រដ៏មានអាយុ លោកចូលទៅគង់ក្នុងរហាដ្ឋានជាទីចាក់ពួក ហើយសំងំនៅក្នុងកម្មដ្ឋាន មានសេចក្តីត្រេះរិះយ៉ាងនេះថា ព្រហ្មចរិយធម៌របស់ព្រះពុទ្ធដ៏មានជោគទាំងឡាយអង្គណាខ្លះណ ជាព្រហ្មចរិយធម៌ស្ថិតនៅយូរ គ្រានោះ ព្រះសារីបុត្រដ៏មានអាយុ ចេញចាកទីសំងំក្នុងវេលាសហសម័យ ហើយចូលទៅគាល់ព្រះដ៏មានព្រះភិក្ខ លុះចូលទៅដល់ បានថ្វាយបង្គំព្រះអង្គដោយគោរព ហើយគង់ក្នុងទីដ៏សមគួរ លុះព្រះសារីបុត្រដ៏មានអាយុគង់ក្នុងទីដ៏សមគួរហើយ ក៏ក្រាបទូលសួរចំពោះព្រះដ៏មានព្រះភិក្ខថា សូមទ្រង់ព្រះមេត្តាប្រោស ខ្ញុំព្រះអង្គចូលទៅក្នុងរហោឋានជាទីចាក់ពួក ហើយសំងំនៅក្នុងកម្មដ្ឋាន មានសេចក្តីត្រេះរិះថា ព្រហ្មចរិយធម៌របស់ព្រះពុទ្ធដ៏មានជោគទាំងឡាយអង្គណាខ្លះណ ជាព្រហ្មចរិយធម៌មិនថិតថេរយូរ ព្រហ្មចរិយធម៌របស់ព្រះពុទ្ធដ៏មានជោគទាំងឡាយអង្គណាខ្លះណ ជាព្រហ្មចរិយធម៌ថិតថេរនៅយូរ ព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ថា មនាលសារីបុត្រ ព្រហ្មចរិយធម៌របស់ព្រះដ៏មានព្រះភិក្ខព្រះនាមវិបស្សីមួយ ព្រះដ៏មានព្រះភិក្ខព្រះនាមសិក្ខីមួយ ព្រះដ៏មានព្រះភិក្ខព្រះនាមវេសភូមួយ ជាព្រហ្មចរិយធម៌មិនថិតថេរនៅយូរ មនាលសារីបុត្រ ឯព្រហ្មចរិយធម៌របស់ព្រះដ៏មានព្រះភិក្ខព្រះនាមកកសន្ធោមួយ ព្រះដ៏មានព្រះភិក្ខព្រះនាមកោនគមនោមួយ ព្រះដ៏មានព្រះភិក្ខព្រះនាមកសបៈមួយ ជាព្រហ្មចរិយធម៌ថត់ថេរនៅយូរ ព្រះសារីបុត្រថេរក្រាបទូលសួរថា សូមទ្រង់ព្រះមេត្តាប្រោស ព្រហ្មចរិយធម៌របស់ព្រះដ៏មានព្រះភិក្ខព្រះនាមវិបស្សីមួយ ព្រះដ៏មានព្រះភិក្ខព្រះនាមសិក្ខីមួយ ព្រះដ៏មានព្រះភិក្ខព្រះនាមវិសភូមួយ បានជាមិនថិតថេរនៅយូរ នោះតើព្រោះហេតុនឹងបច្ច័យដូចម្ដេច ព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ថា មនាលសារីបុត្រ ព្រះដ៏មានព្រះភិក្ខព្រះនាមវិបស្សីមួយ ព្រះដ៏មានព្រះភិក្ខព្រះនាមសិក្ខីមួយ ព្រះដ៏មានព្រះភិក្ខព្រះនាមវេសភូមួយ ព្រះអង្គមិនសូវប្រឹងប្រែងសម្ដែងធម៌ដល់សាវកទាំងឡាយដោយពិស្ដារប៉ុន្មានទេ ព្រហ្មចរិយធម៌មានអង្គ9ប្រការ របស់ព្រះពុទ្ធទាំងឡាយនោះគឺ សត្តៈ គេយៈ វេយ្យាករណៈ គាថា ឧទានៈ អេតិវុត្តកៈ ចេតកៈ អភូតមៈ វេទិលៈ ជាធម៌មានចំនួនតិចតិចណាស់ សិក្ខាបទក៏ព្រះពុទ្ធនោះមិនបានបញ្ញត្តិដល់សាវកទាំងឡាយទេ អនាបតិមោក្ខ ក៏ព្រះពុទ្ធទាំងនោះមិនបានសម្ដែងឡើង ដល់អំណះឥតអំពីព្រះពុទ្ធដ៏មានជោគ អំណះឥតពីសាវកទាំងឡាយជាអ្នកត្រាស់ដឹង ជាអ្នកត្រាស់ដឹងតាមព្រះពុទ្ធនោះទៅ សាវកទាំងឡាយជាខាងក្រោយមក ដែលមាននាមផ្សេងផ្សេងគ្នា មានកោតៈផ្សេងផ្សេងគ្នា មានជាតិផ្សេងផ្សេងគ្នា ចេញពីត្រកូលផ្សេងផ្សេងគ្នាហើយបួសនោះ ក៏ញ៉ាំងព្រហ្មចរិយធម៌នោះឲ្យសាបសូន្យបាត់អស់ភ្លាមទៅ មនាលសារីបុត្រ ឧបមាដូចជាផ្កាឈើផ្សេងផ្សេង ដែលគេមិនបានដោតចងក្រងដោយចេះហើយ គេដាក់លើបន្ទះក្តារ ខ្យល់ក៏រមែងតែងបក់បោកកំចាត់កំចាយផ្កាទាំងនោះឲ្យវិនាសអស់ទៅ ខ្យល់ដែលធ្វើឲ្យផ្កាទាំងនោះឲ្យវិនាសព្រោះហេតុអ្វី ពីព្រោះផ្កាទាំងនោះគេមិនបានដោតក្រងចងដោយចេះ ក៏សេចក្តីនេះយ៉ាងណាមិញ មនាលសារីបុត្រ លុះអំណះឥតមានអ្នកត្រាស់ដឹង មនាលសារីបុត្រ លុះអំណះឥតនឹងប្រពុតដល់ទ្រង់ព្រះភិក្ខទាំង3ព្រះអង្គនោះ និងពួកសាវកដែលជាអ្នកត្រាស់ដឹងតាមប្រពុតទាំងនោះទៅហើយ ពួកសាវកជិនក្រោយក្រោយ តមកមាននាមកោតៈជាតិផ្សេងផ្សេងគ្នា ដែលចេញចាកត្រកូលផ្សេងផ្សេងគ្នាមកបួសនោះ ក៏ញ៉ាំងព្រហ្មចរិយធម៌នោះឲ្យវិនាសទៅឆាប់ភ្លាម ដូចជាផ្កាឥតកម្រងយ៉ាងនោះឯង ម្យ៉ាងទៀត ព្រះពុទ្ធដ៏មានជោគទាំងនោះ លោកមិនសូវប្រឹងប្រែងស្ទួងចិត្តរបស់សាវកដោយព្រះハរតីរបស់ព្រះអង្គ ហើយទូមាននៅសាវកទាំងឡាយប៉ុន្មានឡើយ មនាលសារីបុត្រ ពីដើមមកមានរឿងដំណាលថា ព្រះអរហង្គសម្មាសម្ពុទ្ធដ៏មានជោគទ្រង់ព្រះនាមវេស្សភូព្រះអង្គកំណត់នៅចិត្តរបស់សាវកដោយព្រះハរតីរបស់ព្រះអង្គហើយទ្រង់ទូមានព្រានប្រដៅភិក្ខុសង្ឃចំនួន1000រូបនៅនាដងព្រៃមួយជាដងព្រៃគួរសម្បើមដោយពុទ្ធភាសិតថាអ្នកទាំងឡាយចូលរិះគិតយ៉ាងនេះកុំរិះគិតយ៉ាងនេះឡើយចូលយកចិត្តទុកដាក់យ៉ាងនេះកុំយកចិត្តទុកដាក់យ៉ាងនេះឡើយចូលលះបង់អំពើយ៉ាងនេះចេញហើយចូលប្តីផ្ដួលចិត្តឲ្យប្រឌិតប្រដំទៅរកអំពើយ៉ាងនេះមនាលសារីបុត្រនៅវេលាដែលព្រះអរហង្គសម្មាសម្ពុទ្ធដ៏មានជោគទ្រង់ព្រះនាមវេស្សភូទ្រង់បានទូមានព្រានប្រដៅយ៉ាងនេះយ៉ាងនេះហើយចិត្តរបស់ភិក្ខុទាំង1000រូបនោះក៏បានរួចស្រឡះចាកអសវកិលេសមិនមានសេចក្តីប្រកាន់មាំឡើយមនាលសារីបុត្រដងព្រៃដែលមាននៅទីនោះមុខគួស្ពើមពេកណាស់បើបុគ្គលណាមួយមិនទឿនប្រាសចាករាគៈនៅឡើយទេលុះបានចូលទៅកាន់ដងព្រៃនោះហើយបុគ្គលនោះនឹងព្រឺរោមដោយច្រើនមនាលសារីបុត្រព្រហ្មចរិយធម៌របស់ព្រះដ៏មានព្រះភិក្ខព្រះនាមវិបស្សីមួយព្រះនាមសិក្ខីមួយព្រះនាមវេស្សភូមួយជាព្រហ្មចរិយធម៌មិនឋិតនៅយូរព្រោះហេតុនឹងបច្ច័យប៉ុណ្ណេះឯងព្រះសារីបុត្រក្រាបទូលសួរទៀតថាសូមទ្រង់ព្រះមេត្តាប្រោសព្រហ្មចរិយធម៌របស់ព្រះដ៏មានព្រះភិក្ខព្រះនាមកោកសន្ធោមួយព្រះនាមកោនគមនោមួយព្រះនាមកាសបៈមួយទាំងបីព្រះអង្គនេះបានឋិតថេរនៅយូរតើព្រោះហេតុនឹងបច្ច័យអ្វីព្រះសព្វញ្ញូពុទ្ធត្រាស់តបថាមនាលសារីបុត្រឯព្រះដ៏មានព្រះភិក្ខព្រះនាមកោកសន្ធោមួយព្រះនាមកោនគមនោមួយព្រះនាមកាសបៈមួយទាំងបីព្រះអង្គនោះទ្រង់មានសេចក្តីឧស្សាហ៍ខ្វល់ខ្វាយសម្ដែងធម៌ដល់ពួកសាវកដោយពិស្ដាគឺសត្តៈគេយៈវេយ្យាករណៈគាថាឧទានអិតិវត្តកៈចេតកៈអភូតធមៈវេទលៈរបស់ព្រះពុទ្ធទាំងបីព្រះអង្គនោះក៏សឹងមានច្រើនព្រះអង្គទ្រង់បញ្ញត្តិសិក្ខាបទទ្រង់សម្ដែងអានាបតិមោក្សដល់ពួកសាវកលុះព្រះសម្ពុទ្ធដ៏មានជោគទាំងអំបាលនោះទ្រង់ចូលនិព្វានទៅទាំងសាវកដែលត្រាស់ដឹងតាមព្រះពុទ្ធទាំងនោះក៏និព្វានអស់ទៅទៀតសាវកទាំងឡាយជឿនក្រោយក្រោយតមកដែលមាននាមផ្សេងផ្សេងគ្នាមានកោតៈផ្សេងផ្សេងគ្នាមានជាតិផ្សេងផ្សេងគ្នាបានចេញអំពីត្រកូលផ្សេងផ្សេងគ្នាហើយបួសនោះក៏បានញ៉ាំងព្រហ្មចរិយធម៌ឲ្យថិតថេរអស់កាលជាអង្វែងតមកមនាលសារីបុត្រមានគូនាដូចជាផ្កាឈើផ្សេងផ្សេងដែលគេក្រងដោយចេកហើយដាក់លើបន្ទះក្តារខ្យល់ក៏មិនអាចបក់បោកផ្កាទាំងនោះឲ្យរ៉ាត់រាយខ្ចាត់ខ្ចាយវិនាសទៅបានឡើយសេចក្តីនោះព្រោះហេតុអ្វីព្រោះថាផ្កាទាំងនោះគេក្រងចងខ្ជាប់ដោយអំបោះនេះមានឧបមាយ៉ាងណាមិញមនាលសារីបុត្រសេចក្តីឧបមាក៏ដូចគ្នាដែរលុះព្រះពុទ្ធដ៏មានជោគទាំងអំបាលនោះចូលនិព្វានទៅហើយសាវកទាំងឡាយដែលត្រាស់ដឹងតាមព្រះពុទ្ធទាំងនោះក៏និព្វានទៅហើយដែរសាវកទាំងឡាយជាខាងក្រោយដែលមានឈ្មោះផ្សេងផ្សេងគ្នាមានកោតៈផ្សេងផ្សេងគ្នាមានជាតិផ្សេងផ្សេងគ្នាចេញចាកត្រកូលផ្សេងផ្សេងគ្នាហើយបួសក៏ញ៉ាំងព្រហ្មចរិយធម៌សាសនាឲ្យឋិតនៅជាអង្វែងមកមនាលសារីបុត្រនេះឯងជាហេតុជាបច្ច័យញ៉ាំងព្រហ្មចរិយធម៌របស់ព្រះដ៏មានព្រះភិក្ខទ្រង់ព្រះនាមកោកសន្ធោក្តីព្រះដ៏មានព្រះភិក្ខទ្រង់ព្រះនាមកោនគមនោក្តីព្រះដ៏មានព្រះភិក្ខទ្រង់ព្រះនាមកាសបៈក្តីឲ្យឋិតនៅបានយូរ